Napoli ចេញមកបដិសេធដំណាក់តំណងមួយល្អជាមួយ Osimhen ក្លឹប Napoli បានបដិសេធរបាយការណ៍ដែលប្រធានក្លឹបលោក Aurelio De Laurentiis បង្ហាញបន្ទាក់អ្វីចម្មិន MP ខ្សែប្រយុទ្ធ Victor Osimhen លោក De Laurentiis ត្រូវបានដកស្រង់ពីសម្ដីដោយ Mediaset ថាក៏សក្តិលុខកីឡាករនីសេរីយ៉ាប្រ سن បកតារាជ័យក្នុងការចរចក ontract ថ្មីក្លឹបបាននិយាយថាខ្លួនក្រុងនឹងបន្តការចរចាជាមួយភ្នាក់ងាររបស់កីឡាករ អន្តរជាតិនីសេរីយ៉ាជំវិញការបន្តកុងត្រានៅប្រមាណសប្តាហ៍ខាងមុខនេះ សេចក្តីថ្លែងការណ៍ដែលចេញផ្សាយដោយក្លឹបបាណិជ័យថាលោកប្រធានដឡូរ៉េនទីសបានតែបង្ហាញមតិអវិជ្ជមានណាមួយអំពីវិចទ័រទេគាត់គ្រាន់តែនិយាយថាបន្ទាប់ពីយល់ព្រមតែពាក្យសម្ដីលឺកំរងចចហតលេខាលឺកិច្ចព្រមព្រៀងថ្មីអូសឹមផែនបានផ្លាស់ប្តូរចិត្តរបស់គាត់យើងសង្ឃឹមថាវិក្កយរណ៍តែជាពេលវេលារងចាំនៃការកាត់អំពីវានៅសប្តាហ៍ក្រោយយើងនឹងពិភាក្សាជាមួយភ្នាក់ងាររបស់គាត់ខាលេនដាអំពីអនាគតរបាយការណ៍នៅក្នុងស្ថានភាព តាំងរវាងណាប៉ូលីនិងអូសុមហែនគឺ100%និងបញ្ចប់ទាំងស្រុង Alexander Arnold មិនមានគ្រួសារធ្នាក់ទេបន្ទាប់ពីគ្រួសារចរាចរស្ទើបាត់បង់ជីវិតតារាឆ្នើមរបស់ក្រុមហងក្រហម Liverpool កីឡាករ Trent Alexander-Arnold គឺគ្មានគ្រួសារធ្នាក់ឡើយបន្ទាប់ពីបានជួបពាក្យបន្ទនគ្រួសារចរាចរស្ទើបាត់បង់ជីវិតកាលពីថ្ងៃសក់នេះបើយងតាមរបាយការណ៍ The Sun បានរាយការណ៍ថាកីឡាករអន្តរជាតិអង់គ្លេសគេចផុតពីការបាត់បង់ជីវិត បន្ទាប់ពីបងគោលភ្លើងកំពស់40ហ្វីតត្រូវបានបោកដួលដោយល្បឿនខ្ចល70 மை ល/ម៉ោងពួកគេបានអាងថាដំណេប៉េដអាឡិចសាន់ឌឺណលត្រូវបានទុកចោលឲ្យភ័យញប់ញောប៉ុន្តែគាត់មិនទទួលរងរបួសទេបន្ទាប់ពីឧបទ្ទហេតបានកើតឡើងនៅលើផ្លូវ Wet Country Lane នៅតំបន់ Cheshire វាត្រូវបានគេកត់ថាអាឡិចសាន់ឌឺណលត្រូវបានបញ្ខំឲ្យជុនហ្វ្រាំងរដ្ឋជន Ranger Rover របស់គាត់ដែលមានតម្លៃ90,000ប៉ោនឲ្យបាន រ៉េចង្កូតមុនពេលបុកជាមួយរົດយន្តផ្សេងទៀតក្រោយមកអ লেক សាន់ដឺអានលបានចូលរួមកាពុខាត់របស់ក្រុមលីវើពូលបន្ទាប់ពីគ្រោះថ្នាក់រົດយន្តនឹងការប្រកួតមើលស៊ីសាយដេប៊ីទល់នឹងអេវើតុននៅថ្ងៃសៅរ៍ផងដែរម៉ារ៉ុកត្រៀមប្រជែងជាមួយរៀលម៉ាដ្រីតសម្រាប់វគ្គប្រជមព្រាត់ World Cup 2030 ប្រទេសម៉ារុកកំពុងត្រៀមខ្លួនប្រជែងជាមួយក្រុមរីម៉ាត្រីតដើម្បីសិត្អ្វីជាម្ចាស់ផ្ទះការប្រកួតបដិប្រធ World Cup ឆ្នាំ2030ការប្រកួត World Cup ឆ្នាំ2030នឹងធ្វើឡើងនៅទូទាំងប្រទេសអេស្ប៉ាញប៉ូទុយហ្គាល់និងម៉ារុកកីឡដ្ឋានសេនទីហ្គោប៊ុនដាប៊ូរបស់ក្លឹបរីម៉ាត្រីតត្រូវបានគេចាត់ទុកថាជាកន្លែងដែលដំណើរសម្ភាសន៍សម្រាប់បេក្ខភាពប្រធប៉ុន្តែកាសែតដកថាមបានរីករាយថាប្រទេសអាហ្វ្រិកបានធ្វើការដេញថ្លៃដើម្បីយកវិ chainId ពីរដ្ឋធានីអេស្ប៉ាញប្រទេសម្ចាស់ ផ្ទះទាំង3ត្រូវបានប្រកាសកាលពីដើមខែនេះនេះជាលើកទី1ហើយដែលប្រទេសចំនួន3មកវិលធ្វីបចំនួន2បានធ្វើជាម្ចាស់ផ្ទះនៃការប្រកួតនេះព្រោះបីជាយ៉ាងណាក៏ដោយការប្រកួតនឹងរីកសុខសាយទៅកាន់ធ្វីបមួយផ្សេងទៀតក្នុងប្រទេសចំនួន3ទៀតគណៈដែលការប្រកួតនឹងធ្វើឡើងនៅប្រទេសអាហ្សង់ទីនបារ៉ាហ្គៃនិងអ៊ុយរ៉ាហ្គៃដើម្បីប្រារព្ធខួបលើកទី100នៃការប្រកួតបាតតពិភពលោក FIFA មិនធានាបានធ្វើការសម្រេចចិត្តថាតាការប្រគល់វគ្គប្រជែងប្រត់នឹងធ្វើនៅកន្លែងណានោះទេប៉ុន្តែគេរំពឹងថាកីឡាឋានរបស់ម៉ាឌ្រីតនឹងឈ្នះការប្រជែងនេះអាល់មីរ៉ុនត្រូវបានហាមមិនអោយបើកបោនិងពិន័យជាប្រាក់660ប៉ោនបន្ទាប់ពីមិនបានផ្តល់ព័ត៌មានដល់ប៉ូលីសកីឡាករមីហ្គែលអាល់មីរ៉ុនរបស់ក្លឹបយូកូសល់ចំណាយជាតិត្រូវបានហាមខត់មិនអោយបើកបោបន្ទាប់ពីខកខានមិនបានផ្តល់ព័ត៌មានដល់ប៉ូលីសតារាឆ្នើមយូកូសល់នឹងមិនអាច ប្រើប្រាស់យន្តជនរយៈពេល6ខែបន្ទាប់ពីត្រូវបានកាត់ទោសពីបលល្មើសនឹងក្នុងការអបវត្តមានរបស់គាត់នៅឯតឡាការ Gethead Magistrate នៅ Gethead ក្នុងកាលពីរសៀលថ្ងៃប្រហស្បុរសវ័យ29ឆ្នាំដែលត្រូវបានកេស្កល់ថាមីគីត្រូវបានចាត់ប្រកាសពីបាត់ខខានមិនបានផ្ដាល់ព័ត៌មានតេក្ទឹងនឹងការកំណត់អត្ថសញ្ញាណអ្នកបើកបោនៅពេលដែលចាំបាច់នៅថ្ងៃទី24ខែមេសាឆ្នាំនេះការចាត់ប្រកាសនេះតេក្ទឹងនឹងការកំណត់អត្ថសញ្ញាណអ្នកបើកបោរជនលានរ៉ូ បានត្រូវបានគេចောက်ប្រកានពីបាត់ល្មើកីឡាករសញ្ជាតិបារ៉ាហ្គាយក៏ត្រូវបានចောက်ប្រកានពីបាត់ប្រាប្រាសទ្រព្យសម្បត្តិដៃពេលកំពុងបាក់បរិយញ្ញនៅលើផ្លូវ Benton Land ក្នុងទីក្រុង Long Benton កាលពីថ្ងៃទី14ខែធ្នូឆ្នាំ2022ការចောက်ប្រកាននេះត្រូវបានចរានចោលដោយតឡាកាកាលពីថ្ងៃប្រហោះ ក ્વા តត្រូវបានជាដកសិទ្ធពីការបាកបស់សម្រាប់រយៈពេល6ខែនិងបានពិណីជាប្រាក់660ប៉ោនសរបស់ Manchester United នឹងត្រូវអវត្តមានរហូតដល់ពេលគੰដាខែវិច្ឆិកា ក្រុមបង្វាក់ក្រមแมนเชสเตอร์យូណាយតេតលោកអេរិក滕ហេកបាននិយាយថាខ្សែការពារឆ្វេងរបស់ក្រុមចម្រេចិត្តអង់គ្លេសលូកសនឹងមិនត្រឡប់ពីការជាពីរបោះវិញទេរហូតដល់បន្ទាប់ពីការសម្រាប់អន្តរជាតិបន្ទាប់នៅពេលកណ្ដាលខែវិច្ឆិកាសបានវាយតម្លៃដោយបញ្ហាសេចក្ដីដុំចាប់តាំងពីប្រកួតចាញ់ក្រុម Tottenham Hotspur ពីត្រង់សនៅថ្ងៃទី19ខែសីហាកន្លងទៅគាត់បានខកខានការប្រកួតចំនួន9លើករបស់ចំណេញធីតក៏ដូចជាការប្រកួតនៅចម្រេចិត្តអង់គ្លេសចំនួន4លើក ដែលជាចំនួនសរុបដែលនៅការឡើងនៅក្នុងការវັດធម៌ដោយយូររបស់គាត់ក្នុងកំឡុងពេលដ៏មមាញឹកនេះខ្សែការពីរបស់លោក Ten Hag ខាងលើនឹងត្រូវប្រកួតចំនួន7ដងចន្លោះពេលនេះក្នុងការប្រកួតបន្ទាប់របស់អង់គ្លេសទៅនៅម៉ាល់តានៅថ្ងៃទី17ខវិច្ឆិកាចំណែកទៀតបានជួបបញ្ហារបួសនៅតំបន់ការពីខណៈខ្សែការពីស្ដាំ Aaron Wan-Bissaka បានទៀតត្រូវបានវត្តមានចាប់តាំងពីរបួសពេលប៉ះប្រៃតនកាលពីថ្ងៃទី18ខកញ្ញា រតនឡាលីការីគុណសាឌីប្រូលីកាគ្មានប្រវត្តិសាស្ត្រទេក្របខណ្ឌសាឌីប្រូលីកបາງការឡើងជាលំដាប់នៅក្នុងរដូវកាលថ្មីថ្មីនេះដោយសារការតែងយកតារាបាត់តលបីលបីមកពីជំនវិញពិភពលោកជាបន្តបន្ត ប្រទេសមីឈាំបូពីមានគោបំណងដាក់ប្រទេសរបស់ខ្លួនជាលេខបាតតលំដាប់កំពូលមួយរបស់ពិភពលោកនៅក្នុងបសិភាថ្មីថ្មីនេះជាមួយ CNN និយုတ်ប្រតិបត្តិនៅសម្ព័ន្ធអារ៉ាប៊ីសាអឌីតលោកខាឡូណូរ៉ាបានរំលឹកឡើងវិញនូវហេតុចតារបស់ប្រទេសនេះក្នុងការបង្អាក់តត្តភាពបាតបច្ចុប្បន្នជាមួយនឹងការចោះតលេខាដល់លំបីរបស់ខ្លួនផ្ទុយទៅវិញប្រធានឡាលីกาលោកសាវីជេទេបាសថាដូចជាមិនមានទស្សនៈដូចគ្នាសម្រាប់ក្រុមកំពូលរបស់អារ៉ាប៊ីសាអឌីត នោះទេក្នុងកំឡុងពេលប្រតិការថ្មីថ្មីនេះនៅទីក្រុងខាឌីសបារះមានអំណាចផ្នែកបាតតអាយុ61ឆ្នាំលោកនេះបានបង្ហាញពីការកសសម្គាល់របស់គាត់អំពីលីកបាតតរបស់ប្រទេសម៉េចឆេមបូពាដោយគាត់សង្កត់ធ្ងន់លើការគម្រាមកំហែងគឺមានកំណត់ដោយវាបង្កឡាវចំពោះលីកអេស្ប៉ាញក្នុងការអត្ថាធិប្បាយរបស់គាត់តាមរយៈម៉ាឌ្រីតយូនីវើ sals លោកទេបាស់បាននិយាយថា សតីប្រូលីកមិនមែនជាការគម្រាមគំហែងសម្រាប់ពួកយើងទេព្រោះវាជាការប្រកួតដ៏គ្មានប្រវត្តិសាស្ត្រវាត្រូវការរិច្ចចម្រើនចរើនដើម្បីប្រកួតប្រជែងជាមួយលីកកំពូល Ben White ចောင်းម្ដងតនៅអាសណាល់ឲ្យបានយូរតាមដែលអាចធ្វើទៅបានខ្សែការពារ Ben White របស់ក្លឹបអាសណាល់និយាយថាគាត់ចង់ចោះកុងត្រាថ្មីជាមួយក្លឹបកណះដែលកត់សង្ឃឹមថានឹងនៅឲ្យបានយូរតាមដែលអាចធ្វើទៅបានខ្សែការពារស្ដាំនៅសាររយៈពេល73ឆ្នាំទៀតលឺកិច្ចសន្យាបច្ចុប្បន្នរបស់គាត់ជាមួយក្រុមកំភ្លឹងធំប៉ុន្តែវាត្រូវបាននិយាយការកាល២ខែមុនថាក្លឹបភាគខាងជើងទីក្រុងឡុងត្រៀមបើកការពិភាក្សាលើការបន្តកិច្ចសន្យាដើម្បីផ្ដោតរង្វាន់ដល់គាត់ សម្រាប់តํារងលេខដ៏ល្អរបស់គាត់ YV 26ឆ្នាំបានចូលរួមជាមួយអាសេណាល់ពីក្លឹបរ៉ាយតុងក្នុងឆ្នាំ2021ហើយបានបង្ហាញខ្លួន95លើកសម្រាប់ក្លឹប គាត់បានលេងគ្រប់នីតិនីតិការប្រកួតនៅក្របខ័ណ្ឌ Premier League សម្រាប់ក្រុមរបស់លោក Mikel Arteta នៅរដូវកាលនេះហើយបានសុទ្ធបញ្ចូលទីបានមួយគ្រាប់ក្នុងជ័យជម្នះ4-0ទល់នឹងប៊ូណាមៅនៅចុងខែកញ្ញានៅពេលសុវថាតើគាត់ចាំបន្តកិច្ចសន្យារបស់គាត់ឬអត់គាត់បានប្រាប់ Sky Sports ថាមែនហើយខ្ញុំចង់បន្តនៅ Arsenal ឲ្យបានយូរតាមដែលអាចធ្វើទៅបានស្នាក់នៅកម្រិតខ្ពស់បំផុតហើយជំរុញឲ្យក្លឹបនេះត្រឡប់ទៅកាន់ផ្លៃដែលយើងត្រូវការ គ្រ <s> ូពេទ្យដែលគេនិយាយអំពីវាវាជាអារម្មណ៍ដ៏អស្ចារ្យដែលណានាបានអ្នកចောင်းបានអ្នកខ្ញុំនៅសល់ប្រហែលឆ្នាំទៀតលើកិច្ចសន្យាបច្ចុប្បន្នរបស់ខ្ញុំដូច្នេះសម្បីតែការនិយាយអំពីវាគឺជាអារម្មណ៍ដ៏ល្អមួយ Ancelotti <laughs> បង្ហាញពីកីឡាករដែលបានជួយសង្គ្រោះការងារនៅ Real Madrid របស់គាត់អ្នកຈັດការក្រុម Real Madrid លោក Carlo Ancelotti បានអះអាងថាលោកបានបាត់បង់ការងារប្រ سن បើមិនមានវត្តមានកីឡាករ Sergio Ramos លោក Ancelotti កំពុងរៀបចំក្រុម Los Blancos ដើម្បីប្រជុំមុខជាមួយនឹងក្រុម Sevilla នៅក្របខណ្ឌ La Liga នៅថ្ងៃស្អែកនេះ Ramos គឺជាសមាជិកសំខាន់ក្នុងក្រុម Madrid អំឡុងពេលការដឹកនាំ ដំបងរបស់អ្នកຈັດការសញ្ជាតិអ៊ីតាលីចលាស់ឆ្នាំ2013និង2015ខ្សែការពីររូបនេះរកបានការរាប់បាល់តាមស្មើនៅនីតិទី93ក្នុងការប្រកួតវគ្គបដិប្រធាន Champions League ឆ្នាំ2014របស់ពួកគេលើក្រុម Atletico Madrid local anxiety បាននិយាយនៅក្នុងសន្និសីទសាព័រមីនកាលពីថ្ងៃសក្ការខ្ញុំចង់ឃើញរាមោឲ្យនិយាយជម្រាបសួរខ្ញុំស្រឡាញ់កីឡាករទាំងអស់ដែលខ្ញុំមានប៉ុន្តែសំខាន់ជាងនេះទៅទៀតខ្ញុំមានការស្រឡាញ់ពិសេសចំពោះគាត់ប៉ះសិនបាទខ្ញុំនៅទីនេះថ្ងៃនេះវាគឺឫសាតែសិជីអរម៉ោប៉ះសិនបាទគាត់មិនបានសម្ពាធទីក្នុងវគ្គបដាច់ប្រត់ Champions League ខ្ញុំប្រហែលជាមិននៅទីនេះទេ សម្រាប់រឿងនោះនឹងសម្រាប់អវ័យគ្រប់យ៉ាងដែលគាត់បានធ្វើសម្រាប់ក្លបនេះគ្រប់គ្នាមានក្តីស្រឡាញ់ខ្លាំងចំពោះគាត់គាត់នឹងលែងបានល្អប្រកបណាស់ចូលសង្ឃឹមថាគាត់មិនបានសុភិនចុ ਤੀ ប៉ុន្តែប្រសិនបើគាត់ធ្វើបានគាត់អាចអបអរតាមដែលគាត់ចាំបាន 奥克莱特ឆេមបលែនបញ្ចូលពីពិភពខុសគ្នាដល់ក្រុមបំផត់រវាងលីវើពូលនិងអាសេណាល់កីឡាករអាឡិចអុកឡេតឆេមបលែនបានមកខាងពិភពខុសគ្នាដល់ក្រុមបំផត់រវាងក្លឹបលីវើពូលនិងអាសេណាល់កាលពីឆ្នាំ2017អុកឡេតឆេមបលែនបានចាក់ចែងពីក្រុមកម្លឹងធំផ្លាស់ទៅកាន់លីវើពូលក្រុមរបស់លោកចរ៉កិនខ្លបក្នុងកិច្ចព្រមព្រៀងដែលមានតម្លៃ40លានប៉ោនបន្ទាប់ពីរយៈពេល6ឆ្នាំជាមួយក្លឹបអេនហ្វីលក្នុងកំឡុងពេលដែលគាត់បានឈ្នះពីរង្វាន់ព្រីមៀរលីក Champions League FA Cup និង League Cup កីឡាករអង់គ្លេសបានចាក់ចេញពី Liverpool ទៅកាន់ក្លឹប Besiktas របស់ទូគីស៊ុបលីកហើយលាននេះនឹងបានសម្ភាសថ្មីថ្មីនេះជាមួយ The Arsenal Tick อกเลตឆេមបឡែនបានបង្ហាញពីភាពខុសគ្នាដ៏ធំបំផុតនៅក្នុងចិត្តកំណត់រវាង Liverpool និង Arsenal គាត់បាននិយាយថានៅ Arsenal យើងតែងតែចូលទៅក្នុងការប្រកួតធំៗទាំងនោះដោយកថាវានឹងពិតជាលំបាកណាស់ នោះគឺជាភាពខុសគ្នាដ៏ធំបំផុតនៅ Liverpool ដែលសម្បីតែនៅក្នុងរដូវកាលដំបូង2017-2018នៅពេលដែលយើងជាក្រុមដែលមកស្គាល់បន្តិចមានការបដិដអារម្មណ៍ពេញលេញនឹងមិនគួរជាដែលមិនមានអ្វីកាត់ឡែកក្រៅពីយើងឈ្នះការប្រកួតខ្ញុំមិនដឹងថាហាត់អ្វីទេប៉ុន្តែនៅ Liverpool ជាការប្រកួតធម្មតាយើងក៏តែដឹងថាយើងនឹងឈ្នះសមគុណសម្រាប់ការទស្សនាសូមជម្រាបលា